ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាតារាចម្រៀងលោកងួនច័ន្ទដេវីតបានទម្លាយមូលហេតុពិតដែលមិនទាន់សមទេពបុប្រក្រៀបការដោយសារតែចាចាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានជម្រាបដង្ហែថារយៈពេលបួនឆ្នាំហើយដែលតារាចម្រៀងរ៉េបងួនច័ន្ទដេវីត នឹងតារាចម្រៀងទេពបុប្រឹកបានខ្លាយជាគូស្នេហ៍នឹងគ្នាដោយតារាវ័យក្មេងទាំងពីរដួងត្រូវបានមហាជនអ្នកគាំទ្រជាច្រើនបានសរសើរពីទំហំចិត្តនៃក្តីស្រឡាញ់របស់អ្នកទាំងពីរដែលតែងតែផ្ដល់ឲ្យគ្នាពិតជាមានសុភមង្គលខ្លាំងណាស់ជាស្ដេចទោះមិនទាន់ចូលរោងជ័យយ៉ាងណាក្តីតែងួនច័ន្ទដេវីតនិងទេពបុប្រឹកបានចាប់ដៃគ្នាសាងកេរ្តិ៍ឈ្មោះក្នុងវិស័យសិល្បៈ នឹងមុខចំនួនជាមួយគ្នាយ៉ាងជោគជ័យយ៉ាងណាមិញអ្វីដែលគូឲ្យចាប់អារម្មណ៍មានអ្នកគ្រប់គ្រងនិងមិត្តភ័ក្តិជាច្រើនបានតែងបានលើកឡើងថាតើថ្ងៃណាតារាទាំងពីររូបចូលរោងការសំណួរនេះសំបីតែទេបុប្រកតលក៏បានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនដូចគ្នាថាមិនដឹងរៀបការពេលណាដែរបើគូសង្សារមិនទាន់សមខ្លួនរៀបការផង ក្នុងនោះដែរគ្រាន់តែទេពបុប្រឹកបង្ហោះឃ្លានោះស្រាប់តែងួនច័ន្ទដេវីតក៏បានឆ្លើយតបនឹងមូលហេតុដែលលោកមិនទាន់សមគូស្នេហ៍រៀបការក៏ព្រោះតែរឿងម្យ៉ាងជាស្ដេចងួនច័ន្ទដេវីតបានបញ្ជាក់ច្បាស់ថាហាហាមើលអីអញ្ចឹងចឹងអីខ្ជិលប្រាប់ឲ្យដឹងខ្លាចអត់ស្រប្រៃចាំតែដល់ថ្ងៃចាប់ច្រករូបកូនក្រមុំតែម្ដងអានឹងបានស្រប្រៃចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា